ពូម្នាក់នេះលុយអស់ទាស់រុញឈើពីលើទៅធ្លាក់ចូលរណ្ដៅឬសូទៅភ្លុចនេះគឺជាកំបោរដែលលាយដោយម៉ាស៊ីនម៉ត់ល្អខ្លាំងពិតមែនសម្រាប់យកទៅរៀបអិតហើយអត់របស់គេក៏លុយណាស់ដែរមើលចុះអ្នករៀបនេះគឺពិតជាចំនួនពិតមែនដាក់មកស្លាប់ព្រាទៅឆ្វាចគ្រាន់តែឃើញកំបោរគឺចង់ដាក់មួយម៉ាត់ នេះគឺជាការងារបំបែកថ្មដោយប្រើដៃតូចៗយកទៅដំឲ្យវារត់ជាជួរបែបនេះដំយូរៗទៅវានឹងបែកជាពីរនេះគឺជាកំបោរលាជាមួយនឹងថ្នាំការពារជំរាបទឹកកុំឲ្យទឹកជ្រាបចុះទៅក្រោមដើម្បីបាញ់នៅក្រោមបាតអាងមើលនេះណែគេបាញ់នៅលើអាងគឺពិតជាស្មូតល្អខ្លាំងណាស់រលោងប្រលតែម្ដងយកប្រដាប់វីទៅវីថែមទៀតគឺកាន់តែរលោងនៅពេលដែលធ្វើហើយគឺដឹងតែអែមតែម្ដងមួយទឹកមិនបាច់ភ័យ បើសិនជាចង់ឲ្យជញ្ជាំងផ្ទះលោកអ្នកចេញជារាងដូចជាគេរៀបអិតបែបនេះអាចធ្វើបាននេះគឺជាគំនិតថ្មីមួយទៀតហើយសម្រាប់ដាក់កំបោររៀបការ៉ូនៅលើផ្ទៃស៊ីម៉ងត៍ដោយប្រើឧបករណ៍មួយនេះនៅពេលដែលចាក់វាចូលពេញទៅគេទាញទៅគឺស្មើល្អខ្លាំងណាស់យកការ៉ូមករៀបផ្លាច់ៗតែម្ដងមិនចាំបាច់វីនាំទៅហត់វែងឆ្ងាយ ពូម្នាក់នេះចំណេញខ្លាំងពេករហូតទៅតែគប់ស៊ីម៉ងត៍ទៅឆ្វាចដូចជាយកខ្សែទៅដាក់ពីលើមើលការធ្វើរបស់គេនេះណែគឺពិតជាគួរឲ្យស្រឡាញ់ពិតមែនគេយកកំបោរដែលមានសភាពម៉ត់ល្បាយសាច់ចូលគ្នាយកមកដាក់នៅគៀនការ៉ូដែលគេរៀបហើយបន្ទាប់មកគេយកប្រដាប់វីដែលមានមុខកាត់បែបនេះយកមកវីវាបន្ទាប់មកសល់ប៉ុន្មានគេនឹងកាត់ចេញនៅពេលដែលកាត់ហើយគឺឃើញស្រស់ស្អាតតែម្ដងពិតជាជំនាញខ្លាំងណាស់ โอเคឥឡូវយើងមកមើលលោកពូម្នាក់នេះវិញម្ដងម៉ាការ៉េក៏ស៊ីតែ5រៀលនោះទេមួយថ្ងៃមួយថ្ងៃក៏រៀបបានច្រើនការ៉េខ្លាំងណាស់មើលចោះជំនាញរបស់គាត់មិនធម្មតានោះទេយើងធ្លាប់តែឃើញគេបោកស៊ីម៉ងត៍ដែលប្រើដៃមែនទេនេះគឺជាម៉ាស៊ីនបោកស៊ីម៉ងត៍សម័យថ្មីឥឡូវយើងមកមើលលោកពូរបស់យើងគាត់កំពុងតែធ្វើថូផ្កានេះវិញម្ដងគាត់មានពុំសម្រាប់ធ្វើថូផ្កាគឺពិតជាលឿនខ្លាំងណាស់មិនចាំបាច់យូរនោះទេ โอเคนี่คือจีประดับโรยเนื้อเลือบเบตงได้เติมหนึ่งจะหอยทำไมทำไมอ้อยเจนจีเรียงจรงจรงแบบนี้คือเปิดจีลอยคลังนะในเป็ดแดดดาเตอร์คือมันระอัลนุเตมันจำบัดเมียนอุปกรณ์ขนงการถือไอวีเจนจีรวมวงนุเตนี่คือจีวิธีดอลอ้อได้ลูกปูปีนี้บานเฟอร์ និយាយមែនណាកំបោររៀបអត់មួយនេះគឺពិតជាលោយខ្លាំងពិតមែនគឺម៉ត់ល្អតែម្ដងមើលចោះបើសិនជាឲ្យអត់មានមករៀបអត់មានកំបោរបែបនេះវិញប្រហែលជាមិនចេះខ្ជិលនោះទេគ្រាន់តែឃើញកំបោរភ្លាមមានអារម្មណ៍ថាចង់រៀបជាមួយនឹងអ្នកជំនាញលោកពូសាក់ពេញជើងម្នាក់នេះក៏មិនធម្មតានៅពេលដែលរៀបហើយគឺអត់ជាមួយនឹងសាច់កំបោរស្មើត្រឹមតែម្ដងមិនចាំបាច់ប្រើស៊ីម៉ងត៍ទៅបូកបន្ថែមទៀតក៏បានដែរ នេះគឺជាវិធីក្នុងការចាក់ដែកចេញពីលើឡានមកទស្សនាជាមួយនឹងលោកពូម្នាក់នេះគាត់កំពុងតែរៀបចាក់សាបនិងរៀបអិតនៅមុខទ្វារចូលទៅក្នុងផ្ទះមើលចោះស្អាតខ្លាំងណាស់គាត់ដាក់ការ៉ូពណ៌សលាយជាមួយនឹងអិតនៅពេលដែលរៀបហើយគឺស្អាតភ្លឹង ចំណែកលោកអ៊ំម្នាក់នេះក៏ជំនាញបោះគាត់ខ្លាំងណាស់ដែរមើលចោះកំបោររបស់គាត់គឺម៉ត់ម៉ត់តែម្ដងហើយបន្ទាប់មកទៀតគាត់យកដុំថ្មមកដាក់តម្រៀបវាមានប្រឡោះមួយដើម្បីឲ្យសាច់កំបោរនោះចូលងាយស្រួលក្នុងការខំដុំថ្មទាំងអស់នេះឲ្យជាប់គ្នា เอเฮ่ឥឡូវយើងមកមើលលោកពូសរសេរអក្សរនៅតាមផ្លូវខ្នល់នេះវិញម្ដងពិតជាជំនាញពិតមែនមើលចោះសរសេរខ្វាច់ខ្វាច់តែម្ដងហើយមកមើលបរិសុទ្ធម្នាក់នេះគាត់កំពុងតែបោកស៊ីម៉ងត៍នៅលើជញ្ជាំងដែលមានកម្ពស់ខ្ពស់ដោយប្រើខ្សែចងខ្លួនរបស់គាត់មើលទៅគាត់ដូចជាជំនាញពិតមែន មកទស្សនាលោកពូពីរនាក់ធ្វើផ្លើរថភ្លើងនេះវិញម្ដងគាត់កំពុងតែដំដែកចូលមើលនេះស្រស់គ្នាល្អណាស់ឥឡូវមកមើលលោកពូម្នាក់នេះគាត់កំពុងតែបៀកកំបោរនៅលើពីដានហើយទុកមួយប្រឡោះដើម្បីដាក់អំពូលដៃរបស់គាត់គឺជំនាញខ្លាំងណាស់បងវល់បានគ្រប់សព
ហើយនេះគឺជាឧបករណ៍ថ្មីមួយទៀតសម្រាប់លើកដុំថ្មឬក៏វត្ថុធ្ងន់ធ្ងន់ដោយប្រើខ្យល់ចាប់ទាញមើលនេះណែលើកទៅហើយគ្រាន់តែកាន់មិនចាំបាច់ប្រើកម្លាំងនោះទេយកទៅដាក់បានពិតជាស្រួលខ្លាំងពិតមែន ឥឡូវយើងមកមើលគេរំលំអង្តែនទូរស័ព្ទឬក៏អង្តែនអីណែពេលដួលទៅគឺវាបត់ចូលគ្នា មកជួបជាមួយនឹងលោកពូធ្វើសំណងជំនាញមកកប់អ្នកទៀតហើយគាត់បានយកឥដ្ឋមករំរៀបចេញជារង្វង់ហើយបន្ទាប់មកយកម៉ូទ័រមកកាត់ហើយរៀបឥដ្ឋនោះចូលទៅវិញគឺស្អាតខ្លាំងណាស់នេះគឺជាកន្លែងផ្លូវចូលនៅមាត់ទ្វាររបស់គេគឺគេត្រូវធ្វើបែបនេះដើម្បីឲ្យឃើញស្រស់ស្អាតថ្មីទៀតហើយមិនចាំបាច់បូកស៊ីម៉ងត៍នាំទៅហត់នោះទេនេះគឺជាម៉ាស៊ីនបូកម៉ាអែមដាក់ទៅស្មើធេង នេះគឺជាម៉ូទ័រស្វាន់ឈើនោះទេប៉ុន្តែយើងអាចយកវាទៅកាត់ក្តារដែលមានកម្រាស់ស្ដើងស្ដើងឬក៏ពិដានបានយ៉ាងលឿនមើលចោះលយរបស់គេពូម្នាក់នេះជំនាញក្នុងការធ្វើពិដានរហូតទល់តែផលិតពុម្ពបង្វិលដើម្បីឲ្យវាស្មើ វិធីបៀកកំបោរនៅតាមជញ្ជាំងឲ្យមានល្បឿនលឿនមកទស្សនាលោកពូម្នាក់នេះគាត់កំពុងតែធ្វើពិដានឲ្យចេញជារាងស្រស់ស្អាតដោយយកដែកមកដាក់ភ្ជាប់ជាមួយនឹងពិដានបែបនេះបន្ទាប់មកកាច់ជ្រុងចុះឡើងចុះឡើងចេញជារាងពិដានស្អាតខ្លាំងណាស់នៅពេលដែលហើយគឺអេមស្រេមនេះគឺជាពុម្ពសម្រាប់យកទៅបិទនៅលើជញ្ជាំងឲ្យចេញជារាងដូចជាគេរៀបឥដ្ឋអញ្ចឹង នេះគឺជាសកម្មភាពក្នុងការជួសជុលផ្លូវរុកភ្លើងដែលវាខូចឬមួយក៏ស្រុតមិនស្មើគឺគេត្រូវដូរដុំថ្មបែបនេះនៅពេលដែលគេយកកំបោរទៅបៀកនៅលើជញ្ជាំងគឺគេត្រូវធ្វើចេញរាងឆ្នូតបែបនេះងាយស្រួលក្នុងការបិទការ៉ូទៅគឺឲ្យវាជាប់ល្អមើលចោះពូម្នាក់នេះជំនាញពិតមែន ឥឡូវមកទស្សនាពូម្នាក់នេះទៀតហើយកំពុងតែរៀបការ៉ូមើលទៅការរៀបរបស់គាត់គឺពិតជាជំនាញពិតមែនហើយការ៉ូដែលគាត់រៀបហើយគឺស្មើអត់មានកន្លែងណាផុងឬមួយក៏លាន់អីផុសនោះទេនេះគឺជាប្រដាប់បាញ់កៅស៊ូចូលទៅតាមប្រឡោះប្រហោងដែលវាប្រេះឥឡូវមើលពូម្នាក់នេះគាត់កំពុងតែវាយដុំថ្មមើលទៅគាត់វាយចំនួនខ្លាំងណាស់ដាក់តែ២ភុះគឺដឹងតែបែកតែម្ដងហើយបែកស្មើទៀត នៅពេលដែលគេយកកំបោរទៅបៀកហើយយកពុំដើម្បីឲ្យចេញជារៀងដូចជាគេរៀបឥដ្ឋហើយនោះគេនឹងយកអ្វីមួយទៅប៉ាតវាដើម្បីឲ្យចេញជាក្រើមក្រើមងាយស្រួលក្នុងការលាបថ្នាំឲ្យមើលទៅប្រៀបដូចជាយកដុំថ្មមករៀបឥឡូវមកមើលការ៉ូគេធំធំខ្លាំងណាស់អេដមីនស្រឡាញ់ការ៉ូធំធំបែបនេះបើសិនជាបានយកមករៀបផ្ទះអីដឹងតែអេមងមកទស្សនាពូម្នាក់ទៀតហើយគាត់កំពុងតែ ចាក់បេតុងហើយវីវាស្មើកន្លែងផ្លូវចូលក៏ដូចជាមាត់ទ្វារមើលចោះគាត់វីស្មើល្អខ្លាំងណាស់មានពុំអីត្រឹមត្រូវទោះបីជាធ្វើតិចតួចក៏ដោយក៏ត្រូវតែមានពុំស្អាតបែបនេះទើបធ្វើឲ្យឃើញស្អាតល្អពេលចាក់បេតុងហើយគឺត្រូវយកអំបោះមកទាញបែបនេះកុំឲ្យវារអិលនេះគឺជាវិធីដើម្បីធ្វើឲ្យដែកជាប់គ្នាល្អមើលចោះលយអស់ទាស់តែម្ដងដែកនៅឡើងក្តៅ មិនមែនតែប្រុសៗនោះទេដែលអាចបៀកកំបោរហើយលឿនបានឥឡូវយើងមកមើលកញ្ញាម្នាក់នេះក៏ជំនាញណាស់ដែរមើលចោះមុនដំបូងចាក់កំបោរជាប់ជាមួយជញ្ជាំងហើយយកប្រដាប់វីមកវីយោវីយោគឺលឿនពិតមែនសូមសរសើរកញ្ញាម្នាក់នេះហើយនេះគឺជាគ្រឿងចាក់បន្លាស់ទីរបាំងចែកទ្រូងផ្លូវគឺពិតជាលឿនខ្លាំងណាស់ មកទស្សនាលោកពូប្រមាណអ្នកនេះគាត់កំពុងតែធ្វើចណ្ដើរឡើងផ្ទះរបស់គាត់ដោយគាត់យកឈើមកធ្វើប៉ុន្តែការធ្វើរបស់គាត់គឺពិតជាលយខ្លាំងណាស់នៅពេលដែលធ្វើហើយគឺឃើញស្អាតពិតមែន
Bà sân chỉ dưỡng đã chờ bạp ní cứ vì mình xa nô tê, đồ chí nế dưỡng miền bốm, khăn ông cá, giúp một cát chớ, đám bấy, ở châu tớ cứ vì xa mơ sạch lò. Tụ bấy chỉ vì miền riêng là nhớ rời nhai dàng nào có đói, nợ bế đại dưỡng đã bùm ní hói cát chớ tớ cứ bà cát chí xa. Bà sân chỉ dưỡng cát cổ, đòi mình bán pra tất cứ bất chí hỏi khăn lăng nà, hói mình sơ lươn nô tê, bà dưỡng cát bạp ní cứ bà cát chí lươn, mới cho tám mà phê lệt hỏi. Nếu cứ chỉ việc thi bỏ rán, đâm bây dục tất đạm bên châu từ khổng sải, đòi phá sạch bạp ni, mới cho lối ở tòa tại mặt đòn hói tràn thèm tiệt. Múc tè rạm bỏ luôn nhé, miễn cổ chơ thông thông mến tế, còn bà rõm ấy, nếu cứ chỉ mình xin cầm tịch cổ chơ, bếp đô chỉ sạch khám mò chmô đầy ảnh chân, lươn khăn nà. Mà chút chỉ mùi nâng cá thư chân đá, trên chìa và rụng vùng mũ láng tờ lơ ni hòi. Lúc phú mình nhận đi mình chăm bạch bà đáy tự biếp tòa nụ tế lướt chìa tè mà đòn hói chuộp. Một nằm bồn dương trời tại vì cầm báo đã tên lỡ cần lại để vì mình riêng mà mình tốt một vì mà hói dục bụng bạp ní dốt tự chọn bị lỡ cứ bước chìa sẵn sàng khăn nà mình mến đôi chìa kì chăm bạch tòa nụ tế đôi chìa kì thừa vầy xây. Nếu bế đại dương chạm bệ tông hỏi vì sát cứ bất chì cụ ở sở lành, hỏi khơi gần lại nà hiến hào bụng tệch nốt cứ bất cọt trị tự chật. Nếu cứ chìa vị thi khăn ông cá dột chớ, đã chô từ khăn ông cụt làn, đầm bốn kế đã trong gần đá hỏi dột chớ tốt hỏi rừng vị cào. Nếu cứ chìa sân ám xâm rạp mà nụ đá chá lòng cạch, nếu bế dù tự cứ bị chạm bẹp nì, đổi chí nế, nếu cứ chìa ca chua chô đã bò thầm mây, lươn ở tòa. Ấy lớp dương mà mơ nẹ châm niến khả nông cá bịa cầm bào nơ lơ chân chàng nì vinh mà đòn mơ nì nẹ đại đập bọc quạt lươn khả lăng nà chốc chạc khơi hỏi cứu ở trụ chật. Hỏi ní cư chì búng đạ nơ lơ bài tông đại chạ hỏi chén chìa riêng đối chì kê dỗ đồng thơm mơ riệp. Mơ pu bà mà nẹ ní cốt ban chạ bài tông hỏi dô cầm bào một ví đầm bấy ở xmá nớ chìa cầm chân đá đồ sọt sạt. Mơ hỏi bớt chỉ trụ phần hệch bọc gọt vượt mẹn, mơ cho hãy bật lo cả đà nông cứ tục xâm mẹp đã ẩm phụ phần lương ếp xinh xinh. Hỏi ní cứ chi bật đạp bị cầm bào nơi lừa bị đàn thiệt hỏi, đại vi miên cầm phụ chướng bị bạc lạng, bần tay ốp bà con ní bớt chỉ nghỉ sửa khăn nà. Bây mật tình ọc khả nha xa tươi tìm mơ tha ta lục phù mà nẹ ní gót công phung tài phù ở vầy. Cứ gót công phung tài cắt sang ở xây, mình tốt mốc, gót đã sang ở xây sẽ đáng xây tiết. Hói cắt trên chìa riêng, bà lọc vào hòng muối, mình tốt một tiết, đậm bấy, đã à bà đập vào hói xa anh, cùng ói, hói chô khả nông tè. Mà mơ lục phù mà nẹ ní, cốt công phung tài cặp đàm chớ nước hàng trọng, vần ta đàm bây lăng tật đò chống, cứ cốt từ cặp bạp ní hói dốt chớ sốt đàm bây dốt lại tròn. Nước sọc kì kế châu chật chạm bệ tông hói, hói chân chụp bụng bạp ní, ở đối chì kì riệp ạch, kế mình chọn bàn bệ tông đại miền phép xa nụ tì. Cứ kì chọn bàn bệ tông đại chạm hói, đối chì kì riệp ạch bạp ní, đối chì nè hói kế từ bà bụng. Ok, ai lỡ dừng mà mơ kế chập trung này vinh mà đòn. Đầm bốn, cứ kế trừ đặt lưỡng đầm bầy bánh, rốt trung đầm bầy ở trừ. Hãy bình tộ một tiết, kế vô cầm báo một bía. Hãy đặt đại ní tử đầm bầy ở viên lịch trên trung lò. Mơ cho đại ní bất trị lội khăn nà. Nếu bế đại dương phần cột từ bình tết, viên nâng trên xì mong tám rò lọt tội nú. Hãy dừng bị vị trên máu, cứ mà hãy trên dị trung sát khăn nà. À lớp dân mà mơ bỏ rõ mình này thiệt hỏi, cốt cùng phụng tài liệp thật nắm, bỏ đối chì liệp ạch. Từ bế đại dương bật cà rô chó, dương trời cắt cà lãnh cà lọc cà liệt ở xe mà bà mình xe mà tế mơ tơ vì mình lồi. Ní cứ chì vị thị khăn ông cà cắt, bỏ rõ mình này chìm ní nhỏ tòa. Đồng bông lòi nửa bế đại admin khớn trình trang kì đối chì đồng thơ mò, admin xe mà tài kì dọa đồng thơ mò đồng riệp. Tạm bật,
នេះគឺជាវិធីសាស្ត្រក្នុងការធ្វើឲ្យជញ្ជាំងរាងដូចជាថ្មរៀបបើសិនជាលោកអ្នកចង់ឲ្យមុខផ្ទះរបស់លោកអ្នកស្អាតលោកអ្នកអាចរៀបឥដ្ឋបែបនេះបានដូចជាពូម្នាក់នេះគាត់កំពុងតែរៀបឥដ្ឋឲ្យមុខផ្ទះគេគឺគាត់រៀបស្អាតខ្លាំងណាស់កាត់ម៉ូទ័រដើម្បីឲ្យស្មើបន្ទាប់មកដាក់ខ្សាច់ឲ្យចូលតាមប្រឡោះវាតូចៗយកទឹកមកបាញ់